ចំពោះកិច្ចខិតខំប្រឹងប្រែងប្រយុទ្ធប្រឆាំងការរីករាលដាលនៃជំងឺកូវីដ-19នេះពេលបច្ចុប្បន្នខ្ញុំសូមជ្រាបយកឱកាសនេះវាយតម្លៃខ្ពស់ចំពោះតួនាទីរបស់សាធារណរដ្ឋប្រជាមានិតចិនក្នុងការគ្រប់គ្រងវ៉ាក់សាំងប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ដល់ប្រទេសក្នុងតំបន់ ក្នុងបរិការនេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សាធារណរដ្ឋប្រជាមានិតចិនដែលបានផ្តល់ជំនួយវ៉ាក់សាំងប្រឆាំងកូវីដ-19ជូនដល់ប្រជាជនកម្ពុជាទន្ទឹមនេះខ្ញុំក៏សូមថ្លែងអំណរគុណផងដែរដល់សហគមន៍អន្តរជាតិដែលបានចែកចំណែកនិងផ្តល់វ៉ាក់សាំងតាមរយៈកម្មវិធីកូវាក់របស់អង្គការសុខភាពពិភពលោក នឹងជំនួយទ្វេភាគីជូនដល់កម្ពុជានេះបង្ហាញឲ្យឃើញពីមិត្តភាពនិងសាមគ្គីភាពនៅក្នុងស្ថានភាពអាសន្នមួយដោយដែលខ្ញុំបានលើកឡើងថាស្រឡាញ់គ្នាក្នុងគ្រាក្រស្គាល់មិត្តល្អក្នុងពេលលំបាកដែលនឹងរួមចំណែកដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជា ក្នុងដំណើរឆ្ពោះទៅរកភាពប្រក្រតីភាពឡើងវិញនៃការស្ដារសេដ្ឋកិច្ចក្រោយវិបត្តិ COVID-19